ពាក្យថាអមនុស្សតាមន័យអក្សរសាស្ត្រមានន័យថាអ្នកណាក៏ដោយដែលមិនមែនជាមនុស្សហៅថាអមនុស្សរួមចូលទាំងទេវតាខ្មោចព្រាយបិសាចនិងរូបប្រែតដេរិឆានសូរកាយអមនុស្សនោះមានពីរប្រភេទគឺអមនុស្សថ្នាក់ខ្ពស់និងអមនុស្សថ្នាក់ទាបអមនុស្សថ្នាក់ខ្ពស់បានដល់ទេវតាដូចជារុក្ខទេវតាកាសទេវតាគឺមានសេចក្តីសុខច្រើនជាងយើងមានអាយុវែងជាងយើងពណ៌សម្បុរគេស្អាតជាងយើងលក្ខខណ្ឌរស់នៅគេល្អជាងយើងចំណែកអមនុស្សថ្នាក់ទាបដូចជាប្រែតនរកដេឆានសូរកាយនឹងរងទុក្ខលំបាកវេទនាអត់បាយអត់ទឹកដោយកម្លាំងកម្មដែលខ្លួនបានធ្វើពីអតីតជាតិមកអមនុស្សខ្លះមានរិទ្ធិមានអំណាចអាចធ្វើទុកបុកម្នេញចំពោះមនុស្សខ្លះដែលមានពៀរវេរាធ្លាប់បៀតបៀនជីវិតអ្នកដទៃឬក៏បុគ្គលនឹងខ្សោយទាំងកាយចិត្តនឹងក៏មួម៉ៅស្មុគស្មាញទុនជ្រាយអមនុស្សអាចមានឱកាសឆ្លៀតចូលធ្វើបាបចូលក្នុងខ្លួនបុគ្គលនឹងអីជាដើមចឹងតែចឹងហើយបានជាព្រះអង្គឲ្យយើងមានសិលនៅក្នុងខ្លួនមានប្រតនត្រ័យជាទីពឹងទីរលឹកពពួកអមនុស្សនឹងមិនសូវហ៊ានធ្វើបាបចំពោះអ្នកមានសាលេពីព្រោះគេមានលក្ខខណ្ឌរស់នៅមានប័ណ្ណបញ្ជារបស់គេដែរបើធ្វើបាបអ្នកមានសិលអមនុស្សនឹងមានទោសទៅវិញប៉ុន្តែអមនុស្សខ្លះជាសមាទិដ្ឋិអមនុស្សខ្លះជាមច្ឆាទិដ្ឋិទិដ្ឋិអមនុស្សខ្លះស្គាល់បុណ្យស្គាល់បាបដឹងខុសដឹងត្រូវអត់ធ្វើអាក្រក់ទេប៉ុន្តែអមនុស្សខ្លះខូចដែរដូចតែមនុស្សយើងចឹងដែរមនុស្សខ្លះធ្វើល្អដឹងខុសដឹងត្រូវមនុស្សខ្លះពាលាវាសាយជាម៉ែជាឪដល់ពេលអមនុស្សនឹងក៏អញ្ចឹងដែរមិនប្រកាសថាទេវតាសត្វទេវតាល្អទាំងអស់ទេមិនប្រកាសថាអមនុស្សនឹងសត្វតែល្អទាំងអស់ទេអញ្ចឹងនៅពេលដែលគេចូលមកសន្ធិដ្ឋអីយើងធ្វើម៉េចដឹងថាអមនុស្សនឹងជាសមាទិដ្ឋិឬក៏មច្ឆាទិដ្ឋិហើយយើងជាមនុស្សមិនយើងមានអតសញ្ញាណបានប៉ះស្ពមជីកំណើតយើងមិនអាចនឹងកំណត់ដឹងថាមនុស្សនឹងល្អក្រក់ផងចុះតម្រមណាគេមកចូលយើងយើងមិនដឹងថាគេមកពីណាយើងចេះឮតែគេថាអ្នកនេះអ្នកនោះទៅយើងមិនដឹងវើអត់ទាំងដឹងអតសញ្ញាណបានគេមិនផងហ្នឹងប៉ុន្តែក្នុងធម៌ក៏មិនឲ្យមានចិត្តស្អប់មើលងាយអមនុស្សដែរពីព្រោះបើយើងមានចិត្តអាក្រក់ជាមួយគេគេអាចធ្វើបាបយើងចឹងដែរឧទាហរណ៍ថាបងប្អូនខ្លះទៅព្រៃទៅភ្នំមាត់សំដីអាក្រក់ទេអមនុស្សអាចចាប់កំហុសធ្វើបាបបុគ្គលនឹងបានអញ្ចឹងយើងអាចសំដែងការរាប់អានចំពោះអមនុស្សដូចនៅផ្ទះអញ្ចឹងខ្មែរយើងជួយចិត្តហៅជានាងផ្ទះជាអរគុទេវតាទេវតាដែលថែរក្សានៅភូមិឃុំតំបន់ហ្នឹងទៅឬក៏ជារុក្ខទេវតាទេវតានៅដើមឈើដែលខ្មែរយើងជួយចិត្តហៅចូលគ្នាថាអរុគអរៈនេះពាក្យនឹងពាក្យ2មួយរុក្ខទេវតាទេវតាដើមឈើមួយអរគុទេវតាទេវតាដែលថែរក្សាតំបន់ភូមិស្រុកនឹងនៅក្នុងធម៌ថាបើកុលបុត្រនឹងភិក្ខុនឹងសាមណេរនឹងបាសបាសិកានឹងផ្សាយមេត្តាដល់មនុស្សដល់ទេវតាជាពិសេសទេវតានឹងជួយថែរក្សាបុគ្គលនឹងវិញប្រកបដោយធម៌មានន័យថាដោយអំណាចនៃយើងជាមនុស្សល្អនឹងទេវតាក៏តាមថែរក្សាដោយសារយើងជាអ្នកមានបុណ្យនឹងឯងអញ្ចឹងយើងមិនអាចពឹងផ្អែកបែបបន់ស្រន់បួងសួងសុំបងឲ្យគេមកជួយយើងដោយយើងមិនបានប្រឹងប្រែងធ្វើល្អដោយខ្លួនឯងទេហើយបើយើងមាន
សមាទិដ្ឋិមានបញ្ញាច្បាស់លាស់យើងកំណត់ដឹងយើងប្រឹងធ្វើល្អទៅផលល្អគង់នឹងបានយើងផ្សាយមេត្តាទៅដល់ទេវតាក្តីដល់មនុស្សក្តីមេត្តានឹងឯងនឹងផ្ដល់សេចក្តីស្រឡាញ់ការរាប់អានត្រឡប់មកយើងវិញអញ្ចឹងយើងសម្ដែងការរាប់អានជាមួយមនុស្សផងជាមួយទេវតាផងយើងធ្វើជាមិត្តមនុស្សផងជាមិត្តនឹងអមនុស្សផងមានឱកាសអាចការពារបិទបាំងរារាំងអន្តរាយកើតពីសេចក្តីប្រមាទនឹងបានដែរនៅសម័យពុទ្ធកាលមានភិក្ខុ30អង្គលោកគង់នៅក្នុងព្រៃហ្នឹងប៉ុន្តែក្នុងព្រៃហ្នឹងអមនុស្សហ្នឹងគេអត់ចង់ឲ្យលោកនៅព្រោះកន្លែងគេនៅលោកទៅរំខានគេអញ្ចឹងគេលងលោកសក់វែងតេនតាយភ្នែកលៀនមកអណ្ដាតលៀនថ្លឹងមកធុំក្លិនស្អុយទៅសំលេងគំរាមបលាចទៅលោកភ័យរត់ចោលកន្លែងហ្នឹងបានទៅជួបព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងរឿងនឹងហើយក៏ព្រះអង្គបង្រៀនធម៌ផ្សាយមេត្តាដល់ភិក្ខុទាំង30អង្គនឹងថាត្រូវត្រឡប់មកកន្លែងនឹងវិញស្វាតជាយករណីមេត្តាសូត្រដែលញាតិញោមអាសានិមន្តព្រះសង្ឃទៅសូត្រណារហូតដល់គេលែងរឿងមកលោកទៅសូត្រករណីហើយស្រាប់ខ្មោចរត់អស់ហ្នឹងក្នុងន័យហ្នឹងមិនមែនធម៌ដេញខ្មោចទេករណីមេត្តាសូត្រគឺសូត្រផ្សាយមេត្តាដល់ពពួកសពសត្វទាំងអស់អមនុស្សមកព្រៃវិសាចអីសូមឲ្យបានសេចក្តីសុខរួចផុតពីទុក្ខទោសទាំងឡាយទាំងពួងហ្នឹងហើយក្នុងរឿងហ្នឹងនៅពេលដែលភិក្ខុសង្ឃផ្សាយមេត្តាពពួកអមនុស្សដែលធ្លាប់តែខឹងស្អប់លោកបែរមកទៀធ្វើកូនសិស្សលោកខ្លែងខ្លួនធ្វើជាមានុបមកទទួលបានទទួលជីវោពីព្រះសង្ឃបំរើព្រះសង្ឃទៅវិញដោយអានុភាពនៃមេត្តាជាសរុបមកវិញយើងមិនឲ្យស្អប់អមនុស្សទេយើងអាចគោរពបូជាថ្វាយផ្កាថ្វាយនំចំណីអីហើយប៉ុន្តែក៏យើងមិនអាចនឹងពឹងផ្អែកជោគវាសនាអង្គុយតបែអង្គុយតបនដែរពីព្រោះអមនុស្សនឹងក៏មានកម្មរបស់គេដែរយើងក៏មានកម្មរបស់យើងជាសត្វលោកដែលត្រូវរស់នៅក្នុងវាលវត្តសង្សារមានទុក្ខរៀងរៀងខ្លួនយើងក៏មានទុក្ខទេវតាអមនុស្សនឹងក៏មានទុក្ខដែរអញ្ចឹងយើងផ្សាយមេត្តាដល់សពសត្វទាំងអស់យើងប្រឹងសាងបុណ្យសាងកុសលសាងបុណ្យបារមីសាងបញ្ញាសម្រាប់ខ្លួនយើងហើយយើងផ្សាយនៅសេចក្តីស្រឡាញ់នេះដល់មនុស្សដល់ទេវតាដល់អមនុស្សទាំងអស់ហ្នឹងដើម្បីឲ្យបានសេចក្តីសុខដែរអាហ្នឹងយើងធ្វើមិត្តជាមួយនឹងមនុស្សផងជាមួយនឹងអមនុស្សផងអនុមោទនា